បាទប្រិមត្តទានជនមានករណីមួយករណីទៀតហើយបាទគឺរថយន្តលេស៊ីបាទ OX 407បាទបើកលេស៊ី407បាទបើកបោដោយបរោះម្នាក់អបានរៀលបុកទ្រូងផ្លូវបាទចឹងទៀតហើយបាទដល់ថ្ងៃមានការព្យាបាលមែនតើតាមបណ្ដោយផ្លូវម៉ៅស៊ីតុងទៀតហើយបាទម៉ៅស៊ីតុងទៀតហើយបាទប្រព័ន្ធនេះគឺគាត់បានបើករថយន្តបាទបុកលេខ CX3407បាទបុកបង្គោលភ្លើងបុកក្បាលនេះត្រង់ផ្លូវហើយក៏បានបើកបុកហើយជាមួយនឹងរបងផ្ទះរបស់ប្រជាពលរដ្ឋបាទនេះគឺផ្លាក់លេខរថយន្តរបស់គាត់ណាបាទ407បាទបុកម៉ៅដែលផ្លាក់លេខពេញ PN បាទផ្លាក់លេខនេះគឺភ្នំពេញបាទ PN39ហើយកាលនេះគឺការឡើងតាមផ្លូវសាបរុស៊ីបាទផ្លូវសាបរុស៊ីបាទសង្កាត់ស្រះចកតតែទៀតហើយអាខានដល់ពេញរួចនឹងពេញហើយមិនគឺមានការនៃការស្រះចកការឡើងផងដែរដល់ពីកាត់ឲ្យកុំព្រះចូលបាទឥឡូវរដ្ឋសភានេះក៏បានបកស្ទះថាបន្ទោបទីនេះក៏ស្នើដោយរដ្ឋនេះគឺបងហើយបើមកពីកាត់ចូលហើយដល់ដាក់មួយផងហើយបានរេជកុំក៏អង្គកុំយ៉ាងនេះក៏បានបាទប្រិមត្តទានជននេះគឺជាម្ចាស់រថយន្តណាបាទឥឡូវគឺសមត្ថកិច្ចបាននាំគាត់ទៅប៉ោះនគរបាលអរ៉ាំបីដើម្បីការសាកសួរនាំបន្ថែមជួយវិញជាមួយនឹងហេតុការណ៍ខាងលើនេះផងដែរបាទនេះបាទប្រិមត្តនេះគឺជាម្ចាស់រថយន្តណាបាទហើយលោកអ្នកបានឃើញហើយគឺរថយន្តលេខ4បាទ407បានបើកបុកត្រង់ផ្លូវបង្កឲ្យមានការភ្ញាក់ផ្អើលបាទហើយនេះបាទគឺជារថយន្តរបស់គាត់ហើយបាទហើយនេះគឺជាទូរស័ព្ទរបស់គាត់គឺ cool ហើយបាទគឺរថយន្តរបស់គាត់នេះគឺផ្លាក់លេខភ្នំពេញបាទ BN បាទបាទប្រមុខនេះគឺ BN បាទ39និង23 39និង23បាទហើយនេះគឺជារយុទ្ធនេះបាទគឺក្រាន2នេះផ្ទាល់តែម្ដងបាទចាជុំផ្លូវពីម្ដងជាបើបាទប្រមុខនេះបាទហើយគឺតិចផ្នែកខាងមុខតែម្ដងបាទរបងទ្វារផ្នែកខាងមុខនេះបាទគឺរងការខូចខាតធ្ងន់ធ្ងរតែម្ដងបាទហើយតែបង្កឲ្យមានការភ្ញាក់ផ្អើលមែនតើបាទតាមបណ្ដោយផ្លូវម៉ៅផ្លូវកម្មសាបរុស៊ីបាទអើយបាទជួយបាទជួយដែរប្រហែលជាគាត់ស្រវឹងមកក៏យ៉ាងម៉េចដែរបាទតែឃើញស្ថានភាពនៃរថយន្តនេះគឺខ្ទេចតែម្ដងបាទហើយនេះបាទផ្នែកខាងមុខហើយទ្វារបាទហើយយើងទៅមើលប្រគល់ភ្លើងបាទបាទប្រិមត្តទានជនហើយយើងមកមើលប្រគល់ភ្លើងនេះបាទគឺរងការខូចខាតបាទគឺធ្ងន់ធ្ងរតែម្ដងអធិស្ឋានប្រគល់ភ្លើងនេះគឺក្បាលនៀកព្រឹកត្រង់ផ្លូវបាទបណ្ដាលឲ្យបាក់រៀលអស់មួយកង់បាទផ្លោងចេញពីផ្លូវតែម្ដងហើយផ្លូវនេះគឺឆ្វាក់ហើយសូមបញ្ជាក់ប្រិមត្តកាពីវេលាប្រហែលជាម៉ោងធ្ងន់ផ្លូវស៊ីលុយបាទបាទធ្ងន់ផ្លូវនេះគឺធ្ងន់ផ្លូវស៊ីលុយហ្មងបាទហើយបញ្ជាក់កាពីមុននេះប្រហែលជា2ម៉ោងនេះគឺមានករណីរជនលេខស៊ី330 300បានបាក់បុកឲ្យត្រង់ផ្លូវនេះបណ្ដាលឲ្យរងការខូចខាតម្ដងហើយបាទ
ឥឡូវនេះគឺមានករណីមួយករណីទៀតហើយប្រិមត្តតែមួយករណីទៀតហើយបាទអេសមួយករណីទៀតហើយនេះគឺបណ្ដាលឲ្យរថយន្ត Lexus RX 407បាទបានមកបើកបុកត្រង់ផ្លូវណាបណ្ដាលឲ្យរងការខូចខាតបាទយ៉ាងដំណំតែម្ដងបាទសម្រាប់ហេតុការណ៍នៃករណីគ្រោះថ្នាក់ចរាចរណ៍នេះផងដែរបាទហើយសំណាងណាប្រិមត្តអើយបាទមិនដែលមានគ្រោះថ្នាក់រហូតដល់ប៉ះពាល់ដល់ជីវិតទេតែវាជារឿងមួយដែលធ្វើឲ្យមានការភ្ញាក់ផ្អើលមែនទែនបាទជុំវិញជាមួយនឹងការបើកបោនោះត្រឡប់ណាទៀតហើយអូយកត់ទៅប៉ះហើយបាទប្រិមត្តគឺរថយន្តប្រភេទរថយន្ត Lexus 407បាទហើយផ្លូវនេះគឺលឿនបាទដោយសារតែខ្វះការប្រុងប្រយ័ត្នគឺវាគ្រោះថ្នាក់ហ្នឹងតែម្ដងបាទប្រិមត្តអរគុណច្រើនហើយរាល់ការផ្សាយបន្តផ្ទាល់របស់ Postview TV បាទយើងកំពុងទៅធ្វើការផ្សាយថ្ងៃនេះសម្រាប់ព័ត៌មានយ៉ាងច្រើននៅទីក្រុងភ្នំពេញគឺបង្កឲ្យមានការភ្ញាក់ផ្អើលមែនទែនបាទសម្រាប់ប្រិមត្តដែលកំពុងតែទស្សនានៅការផ្សាយបន្តផ្ទាល់ហើយការពីប្រហែលម៉ោងមុននេះគឺមានករណីលុចស៊ីសបាទបុករះបន្តបន្តហើយក៏មានបន្តលុចស៊ីស407ទៅទៀតបាទបង្កឡើងដោយស្ថានភាពសវឹងបាទនេះគឺជាហេតុដែលធ្វើឲ្យមានបរិណីគ្រោះថ្នាក់ជាបន្តបន្តទៀតផងដែរបាទសូមអរគុណច្រើនប្រិមត្តហើយក៏សូមបញ្ចប់ការផ្សាយត្រឹមនេះហើយរាល់ព័ត៌មានលម្អិតបន្ថែមហើយយើងនឹងធ្វើការផ្សាយជូនបន្តទៅលើគេហទំព័របាទ Postview TV របស់យើងឬមួយក៏ Postview Media របស់យើងជាបន្តទៀតផងដែរអរគុណសូមជម្រាបលា